អូយអង្គុយតាំងពីភ្នំពេញមកដល់សៀមរាបចំណាយពេល5 6ម៉ោងរួយជើងស្ពុនជើងអត់មានការធ្វើចលនាតាក់ទងជាមួយនឹងការអង្គុយនេះពិតជាធ្វើឲ្យសរសៃឈាមស្ទះអស់ហើយប៉ុន្តែខ្ញុំអត់មានក្តីបារម្ភទេដោយសារតែខ្ញុំប្រើប្រេងរឹតឱសថបុរាណខ្មែរបូបូសម្រួលសរសៃរាល់ពេលមុនធ្វើដំណើរ10ទៅ15នាទីខ្ញុំតែងតែរឹតឱសថបុរាណខ្មែរយើងបូបូហើយទៅតាមកំពង់ជើងផ្លូវយើងប្រកបទៅហើយយើងងាយស្រួលពីមកទៅខ្ញុំប្រលាបជាមួយនឹងកញ្ចឹងកខ្លួនឯងតិចដើម្បីឲ្យមានអារម្មណ៍ថាស្រស់ស្រាយសម្រាប់អ្នកទាំងអស់គ្នាបើសិនបើបងប្អូនទាំងអស់គ្នាមានអាការៈដូចថាពេលអង្គុយយូរចុកចង្កេះចុកខ្នងអីអាចសាកល្បងដូចខ្ញុំបានណាយើងអាចរឹតនៅបរិវេណចង្កេះយើងថ្នមថ្នមទៅហើយយើងអាចលាបតាមកន្លែងកំពូលជើងថាជួយស្ដាមព្រោះអីប្រេងរឹតឱសថបុរាណខ្មែរបូបូมันមានភាពក្តៅឬក៏ក្រហាយខ្លាំងទេមានអារម្មណ៍ថាងាយស្រួលក្នុងការដែលយើងរឹតយើងអាចទុកអំដូចជាដៃគូឬក៏ជំនួយការដ៏ពិសេសមួយសម្រាប់ជួយទៅលើសាច់ដុំរបស់យើងផងដែរសាកប្រើទាំងអស់គ្នាណាល្អប្រើសាកល្បងសិនមុននឹងជឿខ្ញុំ។